ចាត់ដោយឡែកលួចស្នេហ៍គូដណ្ដឹងដែលជាស្នាដៃរឿងទី1របស់កញ្ញាស៊ីនជេនីចាក់ផ្សាយលើកញ្ចក់ទូរទស្សន៍ PNN ហើយយ៉ាងណាទម្រាំតែអាចបញ្ចប់ស្នាដៃរឿងនេះជេនីទទួលបានការជ្រោមជ្រែងយ៉ាងច្រើនពីរៀមច្បងនិងក្រុមការងារពិសេសស៊ីនយូប៊ីនដែលជាបងស្រីបង្កើតផ្ទាល់តែម្ដង។ អូថ្ងៃហ្នឹងឆ្វាយសង្ហាដូចតួឯងចឹង ក្រោយចំណាយពេលរងចាំអស់រយៈពេលជាយូរទីបំផុតរឿងលួចស្នេហ៍កូនដណ្ដឹងឬ Oh My Crush ចាប់ចាក់ផ្សាយលើកញ្ចក់ទូរទស្សន៍ទំនើប PNN ហើយក្រៅពីខាត់វៃហាំងនិងស៊ីនយូប៊ីនតួឯកប្រុសស្រីហើយនោះនៅមានតារាល្បីៗជាច្រើនទៀតក៏បានចូលរួមសម្ដែងនៅក្នុងរឿងភាគនេះញ៉ាំងឲ្យសាច់រឿងកាន់តែប្រតិក្រឡាកាន់តែល្អមើលគួរឲ្យចាប់អារម្មណ៍ក្នុងរឿងនេះក៏មានការចូលរួមសម្ដែងដោយស្រីស្អាតស៊ីនជេនីដែលជាប្អូនស្រីបង្កើតតែម្នាក់របស់ស៊ីនយូប៊ីនផងដែរ ខំមែនឆ្វាយសុំទុកក៏បានណា ផ្ដល់កិច្ចសម្ភាសជាមួយនឹងកម្មវិធីជីវិតកំសាន្តកាលពីពេលថ្មីថ្មីប្អូនស្រីស៊ីនយូប៊ីនថាវាពិតជាលំបាកនិងមានសម្ពាធខ្លាំងណាស់សម្រាប់នាងព្រោះជាការសម្ដែងលើកទី1និងជាលើកដំបូងបង្អស់នៅក្នុងជីវិតគ្រប់យ៉ាងជាបទពិសោធន៍ថ្មីសុទ្ធសាធដែលនាងមិនធ្លាប់ជួបពីមុនតតែសោះតែដោយសារតែការជួយជ្រោមជ្រែងនិងជួយបង្ហាត់បង្រៀនច្រើនពីរៀមច្បងនិងក្រុមការងារផលិតទើបនាងអាចសម្រេចសមិទ្ធផលរឿងភាគលួចស្នេហ៍គូដណ្ដឹងនេះបានជេនីបន្តថាអំឡុងពេលសម្ដែងលោកខាត់បៃហាំងជួយបង្រៀននាងច្រើនណាស់ចំណែកឯបងស្រីបង្កើតវិញជួយនាងកាន់តែច្រើនសូម្បីតែ stylist សម្លៀកបំពាក់ហើយទោះបីរបរយ៉ាងណាក៏ឆ្លៀតរត់មកជួយតបារោរឿងឲ្យនាងទៀតនេះហើយដែលគេហៅថាទឹកចិត្តបងស្រីចំពោះប្អូន ច្រើនមែនតើថ្មីសម្រាប់ខ្ញុំទាំងអស់ហ្មងហើយបានបងគាត់ស្រឡាញ់គាត់បរៀនប្រហាត់បរៀនទាំងអស់ខ្ញុំមានអារម្មណ៍រំភើបក៏អរគុណដល់បងបងទាំងអស់គ្នាអរគុណដល់ថេមអរគុណដល់បងបងដែលតែងតែបរៀនតាំងពីនិយាយទៅបើកឆាកមកហ្មងរហូតដល់ឥឡូវចប់រឿងអីម្នាក់នឹងដឹងតែ100%បរៀនពេលច្រើនគាត់បរៀនពីតិចនិចបងពីតិចនិចពីប្លង់ហាអូអានេះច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 េះថាយើងត្រូវធ្វើម៉េចហើយប្រាប់ពីប្លង់កាមេរ៉ាមាននៅណាអីនៅណីគាត់ប្រាប់ទាំងអស់ហ្មងអត់ឲ្យខ្វះចន្លោះស៊ីនជេនីដែលជាពន្លកតារាសម្ដែងថ្មីសង្ឃឹមថាទស្សនិកជននឹងគាំទ្រស្នាដៃរឿងភាគដំបូងដែលនាងសម្ដែងហើយប្រសិនបើមានកន្លែងខ្វះខាតក៏អាចចូលរួមរិះគន់ក្នុងន័យស្ថាបនាបានដើម្បីឲ្យនាងមានឱកាសអភិវឌ្ឍសមត្ថភាពសម្ដែងរបស់ខ្លួនឯងឆ្លៀតឱកាសនេះក៏សូមថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់របស់ PNN ដែលតែងតែជួយផ្ដល់ឱកាសឲ្យក្មេងជំនាន់ក្រោយដែលស្រឡាញ់វិស័យសិល្បៈដូចរូបនាងឲ្យមានឱកាសចាប់ឆោងយកក្តីស្រមៃខ្លួនហើយក៏អរគុណដល់ក្រុមការងារផលិតរបស់ LD ដែលស្រឡាញ់និងជួយបង្ហាត់បង្រៀនរហូតមករឿងលួចស្នេហ៍គូដណ្ដឹងឬ Oh My Crush ចាក់ផ្សាយលើកញ្ចក់ទូរទស្សន៍ទំនើប PNN រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍វេលាម៉ោង8យប់។